ដោយសេចក្តីប្រមាទប្រមាទប្រមាទនៅក្នុងទីនេះយើងសរសេរថាប្រមាទៈបចង្រមរសរានតប្រមាទហើយប្រមាទមួយទៀតបចង្រមរសរានថតែន័យផ្សេងគ្នាណាញាតិញោមតែប្រមាទនៅក្នុងទីនេះប្រមាទៈដោយសេចក្តីថាសេចក្តីធ្វេសប្រហែសប្រងើយកន្តើយមិនអើពើធ្វេសប្រហែសមិនអើពើនៅក្នុងការធ្វើបុណ្យធ្វេសប្រហែសនៅក្នុងការរស់នៅខ្លួនឯងសេចក្តីប្រមាទពេលខ្លះទៅប្រមាទក្នុងអាយុជីវិតប្រមាទនៅក្នុងការរស់នៅសិតតែប្រមាទដែរញាតិទៅប្រហែសតែខ្លួនឯងមិនទាន់ទៅណាទេអាយុក្មេងឡើយអាយុប៉ុណ្ណេះមិនជាអាយុដែលត្រូវធ្វើទានទេអាយុប៉ុណ្ណេះមិនសមទៅសមាធិអីទេអាយុប៉ុណ្ណេះមិនសមទៅរក្សាសិលអីទេអាហ្នឹងឯងសេចក្តីប្រមាទកើតឡើងអញ្ចឹងព្រះអង្គលោកមិនដែលប្រកាសសម្ដែងអញ្ចឹងទេវ័យណាក៏ដល់ពេលដែលត្រូវធ្វើបុណ្យកុសលយ៉ាងជីវមាននោបករោតិបញ្ញសំគួរដល់ការធ្វើអំពើល្អហើយអត់មានរើសវ័យរើសអាយុទេក្នុងការធ្វើបុណ្យរក្សាសិលចម្រើនភាវនានេះពីព្រោះការធ្វើបុណ្យការរក្សាសិលចម្រើនភាវនានេះវាញ៉ាំងចិត្តរបស់យើងនឹងឲ្យស្ងប់រងាប់ដោយកុសលធម៌ធ្វើឲ្យយើងនឹងធ្វើអំពើល្អធ្វើនៅអំពើល្អនិយាយក៏ល្អគិតក៏ល្អអាស្រ័យទៅដោយការធ្វើបុណ្យធ្វើអំពើល្អរក្សាសិលចម្រើនភាវនាសមាធិមិនមែនរើសអាយុទេមិនមែនរើសទេពីព្រោះអីកោចញ្ញមរណងសវេក្តីស្លាប់នឹងអត់មានចាំអាយុរើសអាយុឯណាញាតិញោមមើលញាតិញោមសាកគិតទាំងអស់គ្នាមើលបើថៃតចាស់បានសមាធិកើតអាធរចាស់ចាស់ទៅឯងក្មេងពងអ្វីចេះចុះហើយសមាធិណែការយល់ខុសណាមច្ឆាទិដ្ឋិយល់ខុសហើយអ្នកដែលយល់ខុសមានមច្ឆាទិដ្ឋិហ្នឹងណាព្រះដ៏មានវិភាកព្រះអង្គលោកប្រកាសសម្ដែងថាបុគ្គលហ្នឹងបើស្លាប់ទៅមានមច្ឆាទិដ្ឋិអញ្ចឹងស្លាប់ទៅធ្លាក់ទៅកាន់លោកកណ្ដនរុលោកកតរៈនរុនិយាយភាសាអភាសាបាលីហើយនរុហ្នឹងភ្លើងឆេះដល់ទេធ្ងន់ជាងអនន្តរិយកម្មទៅទៀតណាមិនធម្មតាទេមានមច្ឆាទិដ្ឋិយល់ខុសចានវ័យត្រូវធ្វើបុណ្យប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកអត់ដែលសម្ដែងអញ្ចឹងទេព្រោះញ៉ាំងចិត្តរបស់យើងនឹងឲ្យស្ងប់រងាប់ចាក់អកុសលធម៌ទៅបានវ័យណាក៏សំគួរដល់ការធ្វើដែរវ័យណាក៏ធ្វើដែរអ្វីត្បិតតែបែងចែកវ័យជា3មែនប៉ុន្តែវ័យណាក៏សំគួរដល់ការធ្វើបុណ្យដែរពីព្រោះអីសេចក្តីស្លាប់អត់មានចាំវ័យចឹងឯណាក្មេងក៏ស្លាប់ដែរចាស់ក៏ស្លាប់ដែរណាណាណាក៏ស្លាប់ដែរអត់មានកិច្ចផុតអំពីសេចក្តីស្លាប់ហ្នឹងទេហើយចុះបើស្លាប់មុនទៅលែងបានធ្វើបុណ្យលែងបានធ្វើរក្សាសិលចម្រើនភាវនាសមាធិអីយើងបានអីជាទីពឹងទីរលឹកក្នុងដំណើរជីវិតទៅកាន់បរលោកខាងនេះទៀតអត់មានទទេស្អាតញាតិញោមចឹងបានជាព្រះដ៏មានវិភាកលោកក៏សម្ដែងថាវ័យណាក៏សំគួរដល់ការធ្វើដែរទានូបនិស័យសន្សំនិស័យក្នុងការឲ្យទានបរិច្ចាគទានសីលូបនិស័យសំនិស័យក្នុងការរក្សាសិលភាវនូបនិស័យសំនិស័យនៅក្នុងការចម្រើនភាវនាធ្វើសមាធិសមាធិសមថកម្មដ្ឋានជាដើមចឹងទៅការសំនៅបនិស័យឲ្យវិញ្ញាណចិត្តរបស់យើងនឹងឲ្យស្ងប់រងាប់ចាក់អកុសលធម៌មិនមែនការធ្វើសមាធិទៅធ្វើឲ្យមនុស្សយ៉ាងម៉េចយ៉ាងម៉ា លែងរស់ស៊ីលែងដើរទៅនេះទៅនោះនៅសងំតែក្នុងរូងភ្នំមិនមែនទេមិនមែនទេសមាធិធ្វើចិត្តឲ្យស្ងប់រងាំធ្វើចិត្តឲ្យនឹងថឹងកុំឲ្យរវើរវារសាប់រសល់ដោយអកុសលធម៌មិនមែនស្រ័យលើវ័យនេះវ័យនោះទេច្រើនពរឲ្យបានជ្រាបអញ្ចឹងញាតិញោមសេចក្តីប្រមាទអញ្ចឹងធ្វើទានបានរក្សាសិលបង្កើតចម្រើនវិន័យកើតសាមានសេចក្តីប្រមាទធ្វើប្រហែសនៅក្នុងការរស់នៅខ្លួនឯងនៅរឹងមាំនៅនិយាយបាននៅដើរបាននៅជិះឡានបាននៅឡើងភ្នំបានតដល់វ័យដែលត្រូវធ្វើបុណ្យវ័យដែលត្រូវរក្សាសិលទេដោយការយល់យ៉ាងនេះហើយមានមិច្ឆាទិដ្ឋិយ៉ាងនេះហើយបានធ្វើឲ្យមនុស្សគ្រប់គ្នានឹងធ្វើនៅអំពើអបាយមុខផ្សេងផ្សេងបាទនៅមើលញាតិញោមអ្នកដែលធ្វើទាំងអស់នោះសុទ្ធតែជាអ្នករក្សាសិលអ្នកចម្រើនភាវនាមិនមែនទេមិនមែនទេគេថាទេឃើញអ្នករក្សាសិលធ្វើយ៉ាងណាមិនមែនអ្នករក្សាសិលទេយើងសង្កល់យ៉ាងម៉េចថាអ្នករក្សាសិលគ្រាន់តែឃើញទៅវត្តសមាទានសិលមកផ្លែតហើយមកធ្វើអំពើអាក្រក់អញ្ចឹងហើយយើងសង្កល់ថាបុគ្គលនឹងធ្វើអញ្ចឹងឈ្មោះថាអ្នករក្សាសិលមិនមែនទេមិនមែនទេពួកអត់សិលមិនធ្វើអញ្ចឹងបើមានសិលមិនធ្វើអញ្ចឹងទេក៏បីជ្រាបទាំងអស់គ្នាអត់សមាធិមិនធ្វើអញ្ចឹងបើមានសមាធិមិនអញ្ចឹងទេអ្នកដែលរសាប់រសល់គ្រប់បែបយ៉ាងឥឡូវវាអីជំងឺស្អី depression អីហ្នឹងដោយសារតែអារម្មណ៍ផ្លូវចិត្តហ្នឹងវាអត់ល្អបាតុភូតផ្លូវចិត្តហ្នឹងវាប៉ះទង្គិចនឹងរឿងនេះរឿងនោះចិត្តហ្នឹងវាមិនស្ងប់ចិត្តហ្នឹងវាមិននឹងថឹងធ្វើឲ្យមនុស្សហ្នឹងរវើរវាយដោយមោហៈធម៌នេះវង្វេងហើយទៅវង្វេងហើយអត់មានសមាធិទេវង្វេងអ្នកអត់សមាធិគឺវង្វេងហើយតែវង្វេងធ្វើអីហើយញាតិញោមប្រព្រឹត្តធ្វើអំពើអបាយមុខផ្សេងផ្សេងម៉ែឪឯងហ្នឹងក៏ជេរប្រមាថការទៀនវាដំច្រំធាក់ចាស់ព្រឹទ្ធាចារយ៉ាងម៉េចក៏សម្ដីចេញមកកឡងខាំសម្ដីត្រគោះបោះបោកនិយាយមកមិនសមនឹងនឹងនឹងមនុស្សណាណាញាតិញោមនឹងមនុស្សនឹងមនុស្សដោយសារអីអត់មានសិលអត់អប់រំចិត្តអប់រំចិត្តហ្នឹងជាសមាធិធ្វើឲ្យមនុស្សនឹងធ្វើអំពើអាក្រក់គ្រប់បែបយ៉ាងនឹងដោយសេចក្តីប្រមាទយល់ខុសខ្លួនឯងចឹងហើយការយល់ខុសនេះគឺធ្វើឲ្យយើងនឹងធ្លាក់ទៅកាន់អបាយភូមិលោកកតរៈនរុលោកកណ្ដោនរុនរុនឹងជ្រៅជាងមហាអវិជ័យទេណាមិនធម្មតាទេញាតិញោមអញ្ចឹងត្រឡប់មកវិញប្រកាន់កធម៌ក្នុងថ្ងៃនេះជាពិសេសគឺលើកឡើងពីធម៌ពីរមច្ឆរិយាមច្ឆរាចប្រមាទីចៈដោយអនិធម៌ពីរយ៉ាងនេះបុគ្គលធ្វើទានបានមិនរីករាយនៅក្នុងការឲ្យទានមិនពេញចិត្តនៅក្នុងការឲ្យទានរបស់ជនដទៃអញ្ចឹងទេក៏សន្មត់ចប់ពធប៉ុណ្ណេះអនុមោទនានឹងមុននឹងបញ្ចប់នៃព្រះធម៌នៅក្នុង